នៅថ្ងៃទី19ខែតុលាឆ្នាំ2024នេះអัยការអ៊ំស្លាតដំងក្រុងភ្នំពេញបានសម្រេចចោតប្រក annt បុគ្គលឈ្មោះកាមរូទីនស៊ូហៃមីពីបទល្មើសចំនួន2ពាក់ព័ន្ធនឹងករណីរំលោភសិទ្ធិ18នាក់នៅសាឡារីនអ៊ីស្លាមមួយកន្លែងក្នុងក្រុងភ្នំពេញនៅសัปดาห์នេះជនសង្ស័យកាមរូទីនស៊ូហៃមីត្រូវបានចាប់ខ្លួនបន្ទាប់ពីជនសង្ស័យរូបនេះបានប៉ះដេសៃតមិនទទួលស្គាល់ទង្វើរបស់ខ្លួនទោះបីជាមានជនរងគ្រោះចេញមកបំភ្លឺករណីនេះក៏ដោយ លោកพลောင်សុផលអ្នកនាំពេលអាយកាអមស្លាដបងរាជធានីភ្នំពេញបានឲ្យដឹងថាតំណាងអាយកាបានសម្ដែងចោតប្រក័ណ្ណលោកកម្មរូទីនស៊ូហៃមីពីប័ណ្ណលម្អើចំនួន2គឺប័ណ្ណលម្អើសេបសន្តវៈនិងប្រទូគេខ្មាសបើតាមលោកพลောင်សុផលប័ណ្ណលម្អើរុំលោបសេបសន្តវៈមានស្ថានតម្គុនតោសតាកតោងនិងចិនលម្អើស្របតាមមេត្រា240នៃក្រមប្រមាទ័នចំណែកប័ណ្ណលម្អើប្រទូគេខ្មាសមានស្ថានតម្គុនតោសតាកតោងនិងចារី នឹងមានស្ថានទំនួនតោតេតងនឹងជនរងគ្រោះមេត្រា247និងមេត្រា248នេះក្រមប្រំមតាន់ដោយសារសំណុំរឿងកំពុងស្ថិតនៅក្នុងដំណាក់កាលនៃការជំនុំជម្រះនៅឡើយអ្នកនាំពាក្យរបស់អាយកាអោមស្លានដាបូរិចធានីព្រំពេញនៅមិនទាន់បញ្ជាក់ពីតោតាន់ដែលជនសង្ស័យនឹងត្រូវទទួលនៅឡើយអ្វីៗសម្រាប់ទៅលើចៅក្រមជាអ្នកពិចារណានេះពេលខាងមុខសូមរំលឹកថាជនសង្ស័យកាមរូទីនស៊ូហៃមី ត្រូវបានប្រធាននយុកាធានប្រឆាំងចុញដល់មនុស្សក្នុងការពេលអានិតិជននីអាក្យស្នងការដ្ឋាននៅកោបាជាតិចាប់ខ្លួននឹងបញ្ជូនទៅសាលាដំបូងក្រុងភ្នំពេញកាលពីថ្ងៃទី15តុល្លាការបញ្ជូននេះបន្តពីរូបគេបានគេវេប៉ាដែសថាមិនបានចាប់រំលោភក្មេងស្រីចំនួន6នាក់ដោយការចាប់ប្រកាន់យោងតាមការចែករំលែកលើបណ្ដាញសង្គម Facebook ជនសង្ស័យកម្មរូទីនស៊ូហៃមីបានបណ្ពងចាប់រំលោភសិស្សស្រីរហូតដល់18នាក់ប៉ុន្តែរំលោភស្រាច់បានតែ6នាក់លោកអ៊ំសិន័យសោកសម្បូរ តាមយុគតានប្រឆាំងការជួយជំនួយនិងការពេលអនិច្ចជនអះអាងថាកម្លាំងជំនាញបានស្ខ្សែជ្រាវរកឃើញខ្មៃស្រីសសសាលាខ្មៃអ៊ីស្លាមរងគ្រោះទាំង4នាក់ដែលមានអាយុចាប់ពី13ឆ្នាំដល់15ឆ្នាំក្នុងចំណោមជនរងគ្រោះទាំង4នាក់នោះមានតែ2នាក់គត់ដែលទៅបណ្តឹង ជនសង្ស័យកាមរូទីនស៊ូហៃមីជាអ្នកគ្រប់គ្រងសន្តិសុខសម្រាប់ធ្នប់អនាម័យនិងសុខភាពនៅអន្តេវាសិកដ្ឋានស្រីនៃសាលារៀនកម្រិត2អនុមាភ្នំពេញនៅជាកូនប្រុសរបស់ចាងវ៉ាងនិកណដឹកងំចន់ខ្ពស់ក្នុងសាសនាអ៊ីស្លាមសាលារៀនមួយនេះបានបញ្ឈប់បុគ្គលិកស៊ូហៃមីពីទូនេទីក្រោយមានសំណុំពរពិសេសស្រីមួយចំនួនដែលអះអាងថាស៊ូហៃមីបានប្រាព្វពាកសម្តីនិងអាកប្បកិរិយាមិនសមរម្យទៅលើសិស្សស្រីមួយចំនួនរហូតថ្វាយសិស្សស្រីខ្លះឈប់រៀនហ